សន្តម៉ាសេឡាំងនិងសន្តសេឡាជាមរណៈសាក់សៃនៅថ្ងៃទី2ខែមិថុនាជារៀងរាល់ឆ្នាំនៅថ្ងៃទី2ខែមិថុនាព្រះសហគមន៍កាតូលិកតែងតែរំលឹកដល់មរណៈសាក់សៃពីររូបនៅក្នុងសតវត្សទី4នោះគឺសន្តម៉ាសេឡាំងនិងសន្តសេឡាទោះបីជាគេពុំបានដឹងច្បាស់ពីប្រវត្តិរបស់មរណៈសាក់សៃទាំងពីររូបនេះយ៉ាងណាក៏ដោយតែគេអាចដឹងបានខ្លះដែរថាលោកទាំងពីរបានរស់នៅក្នុងរជ្ជកាលព្រះចៅអធរាជឌីអូក្លេសៀនក្នុងឆ្នាំ302នៅចក្រភពរ៉ូម៉ាំងបានចាប់ផ្ដើមដុតកំទេចបំផ្លាញព្រះវិហារក្បួនច្បាប់ព្រះសហគមន៍កាតូលិកនិងចាប់លោកបូជាចារដាក់គុកហើយបៀតបៀនគ្រីស្ទបរិស័ទគឺធ្វើយ៉ាងណាដើម្បីបង្ខំឲ្យអស់អ្នកជឿមកគោរពថ្វាយបង្គំនិងចាត់ទុកព្រះចៅអធរាជជាព្រះតែមួយគត់ប្រហែលឆ្នាំ303លោកឧបដ្ឋសិលាត្រូវបានពួករ៉ូម៉ាំងចាប់ដាក់គុកក្នុងពេលជាប់គុកនោះលោកបានអធិដ្ឋាននិងដេញខ្មោចចេញពីកូនស្រីម្នាក់ឈ្មោះប៉ូលីណាដែលឪពុកជាអ្នកយាមគុកក្រោយមកក្រុមគ្រួសារអ្នកយាមគុកក៏កែប្រែចិត្តគំនិតជឿលើព្រះជាម្ចាស់ហើយបានទទួលអគ្គសញ្ញាជ្រមុជទឹកពីលោកបូជាចារម៉ាសេឡាំងបន្ទាប់មកអ្នកទាំងពីរត្រូវបានគេយកទៅកាត់ទោសពីបទប្រឆាំងនឹងព្រះចៅអធិរាជតែទោះបីជាយ៉ាងនេះក៏ដោយលោកបូជាចារម៉ាសេឡាំងនៅតែប្រកាសជំនឿរបស់ខ្លួនដោយចិត្តក្លាហានទោះជាត្រូវគេវាយដំដោះសម្លៀកបំពាក់និងបង្អត់អាហារដាក់ឲ្យនៅក្នុងបន្ទប់ងងឹតដែលពោពេញដោយអំបែងកញ្ចក់ក៏ដោយរីឯលោកសិលាវិញក៏ដូច្នោះដែរទោះជាត្រូវរងទណ្ឌកម្មយ៉ាងខ្លោចផ្សាក៏លោកទាំងពីរមិនបដិសេធបោះបង់ចោលជំនឿគឺលោកសុខចិត្តស្លាប់មិនចោះចោលជំនឿមិនត្រឹមត្រូវនោះឡើយគេបង្ខំលោកទាំងពីរឲ្យជីករណ្ដៅហើយប្រហារជីវិតដោយកាត់ក្បាលនិងកប់លោកក្នុងរណ្ដៅនោះនៅក្នុងព្រៃជ្រៅមួយកន្លែងក្រោយមកពេជ្ឈឃាតដែលប្រហារជីវិតលោកបានកែប្រែចិត្តគំនិតនិងចូលរួមជាមួយព្រះសហគមន៍កាតូលិកចូរីកិតព្រះសហគមន៍ត្រូវបៀតបៀនមានន័យថាព្រះសហគមន៍កំពុងរួមរស់រួមស្លាប់ជាមួយព្រះគ្រីស្ទក្នុងជីវិតប្រចាំថ្ងៃរបស់យើងតើបានទទួលរងការបៀតបៀនយ៉ាងដូចម្ដេចហើយតើជំនឿរបស់យើងជំរុញឲ្យយើងមានចិត្តក្លាហានជំនះរាល់ការបៀតបៀនបានយ៉ាងដូចម្ដេចតើយើងត្រូវបង្ហាញជំនឿរបស់យើងយ៉ាងណាចំពោះបងប្អូនដែលគ្មានជំនឿចូរអធិដ្ឋានបបិទ្ធព្រះជាម្ចាស់ឈាមរបស់មរណៈសាក់សីបានស្រោចស្រពព្រះសហគមន៍ឲ្យមានជំនឿលូតលាស់មាំមួនតាមរយៈសន្តម៉ាសេឡាំងនិងសន្តសេឡាសូមជួយអង្វរព្រះជាម្ចាស់ឲ្យព្រះសាអគមស្បថ្ងៃឲ្យមានចិត្តក្លាហានដោយលោកទាំងពីរផង។